អូតមកអត់និយាយស្ទះសារាចរទេអរពួកគាត់ចង់ឲ្យទៅឈរនៅរត់ផ្ទះហើយតនទៅវាស្លាប់ប្រាំមាត់តែកន្លែងនេះមានមកសុច ថតហើយសូមអញ្ជើញចេញអ្នកមិនតថតចូលថត ដោយមាត់អារឹងមាំហ្មងកាលឿមិនបាច់មើលមុខ មិនមែនជារឿងអនុវត្តច្បាប់ទេ វាជារឿងនយោបាយ ប៉ុន្តែអ្វីដែលគេដកសិទ្ធយើងវាថាវាបើយើងនិយាយពីអយុត្តិធម៌លើសលើសពីអយុត្តិធម៌សម្រាប់ខ្ញុំនឹង បើសិនជាខ្ញុំតក់ស្លុតប្រហែលខ្ញុំនិយាយលាក់លួលមិនចឹងហ៎ បាទខ្ញុំមិនមានតក់ស្លុតអីទេ មានន័យថាធម្មតានៅក្នុងសង្គមមួយបែបនេះ យើងត្រូវតែមានជំហរមួយច្បាស់លាស់រឹងមាំ បើយើងមិនមានជំហរមួយច្បាស់លាស់រឹងមាំ ក៏យើងមិនអាចជួយដល់ស្រុកទេសយើងបានដែរ អញ្ចឹងមានតែយើងត្រូវតែមានប្រកាន់ជំហរមួយឈរលើភាពត្រឹមត្រូវ នៅពេលដែលយើងឈរលើភាពត្រឹមត្រូវ មានជារឿងតឡាកាន់ដល់យុទ្ធធម៌ បាទ អរគុណច្រើនហ្នឹងហើយ អរគុណបងប្អូន បាទ លើកទឹកចិត្ត អរគុណហ្នឹងហើយ អរគុណច្រើន កាន់នឹងឡើយ អរគុណ។